សួស្តីបងប្អូនដែលនៅក្នុងបណ្ដាញសង្គមយូធូបនៅថ្ងៃនេះខ្ញុំមកចែករំលែកចំណេះដឹងតិចតួចទាក់ទងអំពីការលេងស្ទាយកង់បីឥណ្ឌានៅដូចអ្នកទាំងអស់គ្នាបានឃើញស្រាប់នឹងនៅក្នុងរូបភាពនោះគឺសិតសឹងតែជាស្ទាយកង់បីឥណ្ឌាដែលពេញនិយមមែនទែនហើយមុននឹងចូលដល់វីដេអូនេះអ្នកទាំងអស់ថ្មីកុំភ្លេចជួយចុចSubscribe និងឲ្យសម្រាប់កង់3ឌីមួយចំនួនគឺពីច្រើនគេប្រើពណ៌ក្រហមគឺពណ៌ក្រហមគឺស៊ីមែនទែនសម្រាប់ពណ៌លឿងពណ៌សអីនិងពណ៌ក្រហមនៅគ្នាដូចអ្នកទាំងអស់គ្នាឃើញស្រាប់អញ្ចឹងគឺដាក់ទៅវាស៊ីមែនទែនហើយនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាអាចយកគំរូមួយបានសម្រាប់នៅពេលដែលយើងចង់ទៅលេងស្ទាយឬមួយក៏ចង់ទៅដេកពុកអីផ្សេងៗអញ្ចឹងណាដើម្បីឲ្យមើលទៅវាស៊ីជាមួយនឹងពណ៌កង់3របស់យើងដូចថតដូចកង់3
chứng còn bay lướng cứ tầm ra po cả hôm cứ bay nhiều mình tên chứng này tao này đã miên tập hết còn bay po lướng chứng này tao này ai chưa được po cả hôm á đã tới vị trí hóa cứ bị lệch lô mình tên tầm ra còn bay po lướng nói biết ô nó miên tập